ក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបើកកិច្ចប្រជុំសាមញ្ញលើកទី28ប្រាំមួយអាណត្តិទី3ដើម្បីពិនិត្យអនុម័តលើការងារនិងដំណោះស្រាយបញ្ហាផ្សេងៗតាមមូលដ្ឋាន ព្រឹកថ្ងៃទី8ខែកក្កដាឆ្នាំ2026នេះក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបានបើកកិច្ចប្រជុំសាមញ្ញលើកទី26អាណត្តិទី3ក្រោមអធិបតីភាពអាយុដំសៀកលេងប្រធានក្រុមប្រឹក្សាខេត្តនិងអាយុដំពីងណារិទ្ធអភិបាលរងនៃគណៈអភិបាលខេត្តត្បូងឃ្មុំ កិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីសំណាក់អាយុដំលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តនាយកនាយករងរដ្ឋបាលសាលាខេត្តនាយកនាយករងទីចាត់ការសាលាខេត្តប្រធានច្រកចេញចូលតែមួយសាលាខេត្តនិងប្រធានអនុប្រធានមន្ទីរអង្គភាពពាក់ព័ន្ធមួយចំនួន របៀបវារៈក្នុងកិច្ចប្រជុំរួមមានពិនិត្យនិងអនុម័តលើសេចក្តីព្រៀងកំណត់ហេតុនៃកិច្ចប្រជុំសាមញ្ញលើកទី23អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រៀងរបាយការណ៍រីកចម្រើនប្រចាំឆមាសទី1ឆ្នាំ2026របស់រដ្ឋបាលខេត្តត្បូងឃ្មុំពិនិត្យពិភាក្សានិងអនុម័តលើសេចក្តីព្រៀងផែនការសកម្មភាពការងាររយៈពេល3ខែខែកក្កដា ខែសីហាខែកញ្ញាឆ្នាំ2026របស់រដ្ឋបាលខេត្តត្បូងឃ្មុំនិងបញ្ហាផ្សេងៗនេះឱកាសនោះលោកម៉ៅដុងនាយករដ្ឋបាលសាលាខេត្តត្បូងឃ្មុំបានអានសេចក្តីព្រៀងរបាយការណ៍និងសេចក្តីព្រៀងកំណត់ហេតុជូនអង្គប្រជុំដើម្បីពិនិត្យពិភាក្សារួមគ្នារួចមកត្រូវបានអនុម័តយល់ព្រមប្រាំលើ25សំឡេង ឯកឧត្តមសេលេងប្រធានក្រុមប្រឹក្សាខេត្តត្បូងឃ្មុំបានមានប្រសាសន៍ថាកិច្ចប្រជុំនាពេលនេះពិតជាមានសារៈសំខាន់ចំពោះការតាក់តែងនៅឯកសារសម្រាប់កិច្ចប្រជុំពិសេសគឺធ្វើឡើងដើម្បីស្វែងរកនៅចំណុចខ្វះខាតដោយសមាជិកដែលបានចូលរួមទាំងអស់បានលើកឡើងក្នុងអង្គប្រជុំ ធ្វើយ៉ាងណាកែលម្អឲ្យកាន់តែប្រសើរឡើងសម្រាប់ទុកជាឯកសារដ៏ល្អទាំងអក្ខរាវិរុទ្ធខ្លោងឃ្លានិងខ្លឹមសារពោពេញដោយអត្ថន័យស្របទៅនឹងឯកសារគំរូច្បាប់ដើម អាយុដំក៏បានកោតសរសើរនឹងវិដំឡៃខ្ពស់ចំពោះអ្នកពាក់ព័ន្ធទាំងអស់ដែលខិតខំបំពេញការងារនាពេលកន្លងមកពិសេសអាយុដំលោកជំទាវក្នុងជួរក្រុមប្រឹក្សាខេត្តដែលបានជួយជំរុញឲ្យការងាររដ្ឋបាលខេត្តត្បូងឃ្មុំសម្រេចបានលទ្ធផលយ៉ាងល្អប្រសើរជាបន្តបន្ទាប់ ជាមួយគ្នានោះដែរអាយុដំពីងណារិទ្ធអភិបាលរងខេត្តបានជំរុញដល់មន្ត្រីអង្គភាពពាក់ព័ន្ធរដ្ឋបាលមូលដ្ឋានត្រូវពង្រឹងអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពគ្រប់ទីកន្លែងនិងបញ្ហាប្រឈមក៏ដូចជាសំណើផ្សេងៗដើម្បីស្វែងរកដំណោះស្រាយបន្ទាន់ពេលវេលាជាពិសេសយុទ្ធនាការប្រយុទ្ធនឹងជំងឺកូវីដ-19ដែលកំពុងរីករាលដាលក្នុងមូលដ្ឋានខេត្តត្បូងឃ្មុំ